្រិមត្រទេសនិងជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលោកតេតងតនឹងតារាសម្ដែងស្រីល្បីឈ្មោះអ្នកនាងសុំសូម៉ាលីឡើងកោតទទួលបានតំណែងជាតួឯកខណៈដែលគ្រួសារកំពុងតែជួបរឿងមិនល្អបាទទស្សនិកជននៅចាំមិនភ្លេចតារាសម្ដែងស្រីល្បីឈ្មោះអ្នកនាងសុំសូម៉ាលីបានបាត់មុខពីវិស័យសិល្បៈអរិយាពេល75ឆ្នាំមកហើយក្រោយពីផ្ទុះរឿងរ៉ាវប្រឆាំងស្នេហ៍ជាមួយនឹងស្វាមីយ៉ាងណាមិញនៅពេលកណ្ដាលឆ្នាំ2019នេះនាងបានលេចមុខជាថ្មីក្នុងសិល្បៈជាមួយនឹងការក្តោបបានតំណែងតួឯកស្រីក្នុងរឿងមួយរបស់ផលិតកម្មមហាហង្សយ៉ាងណាមិញងាកមកជីវិតគ្រួសារវិញតារាស្រីរូបនេះហាក់មិនទាន់ដាច់ស្រឡះនៅឡើយទេពលគឺមិនទាន់ចាប់សពគ្រប់ជាមួយស្វាមីនោះទេដោយថ្មីៗនេះនាងស្រាប់តែបង្ហូរទឹកនេត្រានៅចំពោះមុខអ្នកកាសែតបន្តពីនិយាយរឿងកូនស្រីគ្មានឪពុកហើយនឹងគេប៉ិតណាស់តារាសម្ដែងល្បីឈ្មោះកាលពីប៉ុន្មានឆ្នាំមុនតាមរយៈរឿងអ្នកនាងម្ចាស់លើកើអ្នកនាងសុំសូម៉ាលីបានប្រាប់ Fresh News ថាសម្រាប់ពាក់កណ្ដាលឆ្នាំ2019នេះនាងបានវិលមកវិស័យសិល្បៈជាថ្មីហើយបន្ទាប់ពីបាត់មុខអរិយាពេល75ឆ្នាំនាងត្រូវបានផលិតកម្មមហាហង្សផ្ដល់ឱកាសឲ្យសម្ដែងជាតួឯកស្រីនៅក្នុងរឿងឯកោដែលបច្ចុប្បន្នកំពុងដំណើរការថតការវិលមករកសិល្បៈឡើងវិញជាមួយនឹងការក្តោបបានតំណែងជាតួឯកពេលនេះត្រូវបានអ្នកតាមដានវិស័យសិល្បៈលើកឡើងថាជាផ្លូវថ្មីមួយចំពោះសុំសូម៉ាលីក្នុងការផ្សព្វផ្សាយប្រជាប្រិយភាពរបស់ខ្លួនឡើងវិញក្រោយពីបាត់មុខមួយរយៈធំជាមួយគ្នានេះសុំសូម៉ាលីបានបង្ហាញពីក្តីសង្ឃឹមថានឹងមានទស្សនិកជនបន្តគាំទ្រច្រើនដូចមុនជាពិសេសសម្រាប់នាងផ្ទាល់និងព្យាយាមសម្ដែងឲ្យកាន់តែល្អសម្រាប់ជាចំណីចក្ខុទស្សនិកជនសម្រាប់ការបោកឆាកឡើងវិញក្នុងវិស័យសិល្បៈយ៉ាងណាមិញងាកមករឿងរ៉ាវគ្រួសារវិញសុំសូម៉ាលីហាក់មិនទាន់ដាច់ស្រឡះឡើយនិយាយដល់រឿងនេះសូម៉ាលីស្រាប់តែបង្ហូរទឹកភ្នែកមួយរំពេចជាមួយនឹងការនិយាយទាំងអួលដំកថាសប្តាហ៍ថ្ងៃនេះខ្ញុំនឹងស្វាមីបានបែកផ្លូវគ្នានិងរស់នៅរៀងខ្លួនហើយពីគីទាំងសងខាងគឺស្ងប់ស្ងាត់រៀងខ្លួនហើយខណៈដែលកូនស្រីគឺនៅជាមួយនឹងខ្ញុំបាននិយាយទៅរឿងកើតឡើងដោយសារតែខ្ញុំស្រឡាញ់ប្តីពេកហើយប្តីខ្ញុំក៏មិនបានធ្វើអ្វីខុសធ្ងន់ធ្ងរដែរគឺគាត់ថាដោយសារតែបញ្ហាមួយគឺអត់ស្អីជាមួយគ្នាទីពីរគឺរស់នៅតែចាំសម្រាប់គ្នាហើយអញ្ចឹងទៅអាចមកពីការស្រឡាញ់គ្នាពេកគេខ្លួនទៅបានហើយបងដោយសារតែអញ្ចឹងគឺពួកខ្ញុំមានបញ្ហាហើយខ្ញុំដែរគឺថាស្រឡាញ់ពេកទៅខុសអញ្ចឹងទៅក៏ខុសម្យ៉ាងដែរក៏ខុសដែរនិយាយទៅក៏ខុសតែដូចតែប្តីខ្ញុំគឺគាត់តមកធ្វើអ្វីដែរគេថាដល់លឹកលុបដល់តាក់តងគេថាលើខែគឺអត់តទេគាត់តែជាលក្ខណៈមួយគាត់ចង់មកឈឺចិត្តខ្ញុំតែខ្ញុំដោយសារតែការស្រឡាញ់ពេកទៅខ្ញុំគួរចាំទៅតែឥឡូវហ្នឹងគឺពួកខ្ញុំលក្ខណៈមួយថាទៅនាងបន្តថាសប្តាហ៍ថ្ងៃនេះដោយសារតែពួកយើងមានអត្តាស៊ីវិលអញ្ចឹងហើយនៅមិនទាន់ដាច់ស្រឡះទេពលគ្រាន់តែថាសប្តាហ៍ថ្ងៃនៅស្ងាត់ស្ងាត់រៀងខ្លួនតែបើនិយាយដល់កូនស្រីគឺខ្ញុំអាណិតគាត់ថាព្រោះគាត់តែងតែសួររកប៉ាប៉ាសួរប៉ែនៅឯណាជាដើមគាត់ថាពួកខ្ញុំមានអត្តាស៊ីវិលអញ្ចឹងពួកខ្ញុំនិយាយអញ្ចឹងគឺយកស្ងាត់រៀងខ្លួនមកតែតូចគាត់ថាពេកណាស់ដែលគាត់ដែរពេលដែលខ្ញុំឃើញពេលដែលនៅផ្ទះពីអ្នកខ្ញុំអញ្ចឹងគាត់ថាគាត់អូតប្រព័ន្ធដែរគាត់ថាអូតែទីគាត់ចឹងណាគាត់ថាអូតែទីគាត់ចឹងអត់មានអពុកចូលតែគាត់មានអពុកចឹងឯងគាត់ទៅលេងគាត់មានអពុកចូលគាត់មានយើងប្របាដែរនិយាយទៅគឺអាណិតកូននិយាយមកថាឲ្យតែឃើញមកកូនគឺអាណិតមានតែពាក្យមកថាអាណិតគួរជម្រាបថាសម្រាប់តំណាក់តំណងនាងនិងស្វាមីនៅថ្ងៃខាងមុខទៀតយ៉ាងណានោះសុំសូម៉ាលីនៅមិនទាន់ហ៊ានបញ្ជាក់នៅឡើយទេគ្រាន់តែនិយាយពាក្យមួយឃ្លាថាគ្រប់យ៉ាងមកពីអាណិតកូន